ការរីករាលដាលនៃជំងឺកូវីដ-19បានជំរុញឲ្យមនុស្សលោកជាង3000លានអ្នកនៅលើពិភពលោកប្តូរទម្លាប់ទាំងក្នុងជីវិតឯកជននិងជីវិតការងារដោយត្រូវគប់ខ្លួននៅតែផ្ទះខ្លាចមេរោគដែលជាសត្រូវមើលមិនឃើញផងបុកសំនិងវិធានការបិទគប់ប្រទេសគប់ប្រជាពលរដ្ឋឲ្យនៅតែក្នុងផ្ទះទៀតមនុស្សមួយចំនួនធំឡើងរោគស្ត្រេសខ្លាំងណាស់ការសិក្សាជាច្រើនបានបង្ហាញថា ស្ត្រេសរ៉ាំរ៉ៃគឺជាប្រភពដ៏ចម្បងនាំឲ្យមានវិបត្តិសុខភាពដំណេកនេះមិនមែនជាបាតុភូតថ្មីគួរឲ្យភ្ញាក់ផ្អើលទេសម្រាប់អ្នកជំនាញសុខភាពតែវិទ្យាស្ថាននៃសុខភាពដំណេកសូមណែនាំដល់អ្នកដែលធ្លាប់មានវិបត្តិគេមិនលក់ស្រាប់និងអ្នកដែលធ្លាប់មានជំងឺធ្លាក់ទឹកចិត្តគួរតែទៅពិគ្រោះពីភាសាជាមួយនឹងគ្រូពេទ្យជំនាញរបស់ខ្លួនការបិទប្រទេសខ្ទប់បរិបត្តិជាទូទៅឲ្យនៅតែផ្ទះដើម្បីទប់ស
ក៏ប៉ុន្តែការដែលមនុស្សនៅតែផ្ទះឬនៅតែមួយកន្លែងមិនចេញទៅណាសោះមិនមែនជាសកម្មភាពចម្លែកឬផ្លៃទេការបង្ខាំងខ្លួននៅក្នុងកន្លែងតែមួយជាច្រើនថ្ងៃខែតែងតែកើតមានដោយបង្ខំទៅលើអ្នកមានទុក្ខដូចជាការចាប់ឃុំឃាំងក្នុងពន្ធនាគារឬក៏ការឡើងដោយចេតនាដូចជាការប្រតិបត្តិសាសនាទៅចូលវស្សាទៅធ្វើវិបស្សនាទៅបម្រើការងារជាទាហានជើងទឹកក្នុងនាវាយោធាមួយទឹក ឬក៏ទៅធ្វើការនៅលើស្ថាននីអវកាសអន្តរជាតិឬក៏ការហាត់សមបកពិសោធន៍ការធ្វើដំណើរទៅភពអង្គាជាដើមលក្ខណៈឡាក់តែត្រូវនៅផ្ទះក្នុងដំណាក់កាលនេះវាគឺជាស្ថានភាពដ៏ធ្ងន់ធ្ងរខ្លាំងណាស់ពីព្រោះយើងមិនបានត្រៀមចិត្តត្រៀមលក្ខណៈជាមុនដោយត្រឹមត្រូវតែសូមកុំបណ្តោយខ្លួនឲ្យធ្លាក់ក្នុងអន្លង់គ្រោះថ្នាក់ជន់លើគ្រោះអីត្រូវតែចេះសម្របខ្លួនទៅតាមស្ថានភាពដើម្បីកុំឲ្យបាត់បង់លំនឹងជីវិតមានវ
បាទតាមលោកវិជ្ជបណ្ឌិតអេរិកសាល់គ្រូពេទ្យជំនាញចិត្តសាស្ត្រនៅមន្ទីរពេទ្យអេសគីរ៉ុលក្រុងលីម៉ូលប្រទេសបារាំងពេលជាប់បម្រាមឲ្យនៅតែផ្ទះមនុស្សយើងមិនសូវប្រឹងឬក៏លែងសូវមានកំហិតថាត្រូវតែគោរពចង្វាក់សង្គមគោរពពេលម៉ោងធ្វើដំណើរធ្វើការមកផ្ទះឬសម្រាប់ទីអ្នកខណ្ឌបែបនេះអាចនឹងធ្វើឲ្យចម្រាក់ដំណេកដែលជួនខ្លាយទៅជាវិបត្តិគេមិនលក់តែម្ដង ហេតុដូច្នេះហើយបានជាលោកគ្រូពេទ្យជំនាញផ្នែកដំណេកសូមផ្ដល់អនុសាសន៍ដូចខាងក្រោមចូលគេងនៅពេលដែលងងុយនិងចូលគេងតាមទម្លាប់ទម្លាប់ចូលគេងម៉ោង ថានៅពេលដែលសម្រាកឬខ្ងាយឥតការងារធ្វើយើងគេងច្រើនលើសទម្លាប់ក៏ប៉ុន្តែនៅពេលភ្ញាក់ឡើងយើងនៅតែមានអារម្មណ៍ថានឿយហត់អស់កម្លាំងមិនស្រឡះក្នុងខ្លួនដដែលនោះគេងច្រើនហើយនៅតែមានអារម្មណ៍ថាមិនឆ្អែតនេះគឺជាឥទ្ធិពលនៃការមិនគោរពចង្វាក់របស់សរីរាង្គកាយពីកំណើតមនុស្សយើងម្នាក់ៗកើតមកមានពេលម៉ោងនិងសេចក្តីត្រូវការផ្នែកដំណេកខុសៗគ្នាខ្លះត្រូវការគេងច្រើនខ្លះត្រូវការគេងតិច ខ្លះត្រូវការគេងពីប្រឡប់ភ្នាក់ពីប្រលឹមជាដើមឡាក់ប៉ុន្តែបើគេងមិនលក់នឹងបាត់ទូបីជាមានអារម្មណ៍ថាមិនទាន់ឆ្អែតយ៉ាងណាក៏ដោយបើដល់ម៉ោងភ្នាក់ហើយត្រូវតែងើបឲ្យផុតពីក្រែក្រែគឺជាកន្លែងសម្រាប់ដេកតែបើគេងមិនលក់ត្រូវតែងើបចេញកុំនឹងអក់នៅលើក្រែឲ្យសោះខុសចង្វាក់គ្មានអ្វីប្រសើរជាងទៅព្យាបាលដោយការស្រូបពន្លឺព្រះអាទិត្យនាពេលព្រឹកព្រលឹមទេងើបឡើងចេញទៅក្រៅផ្ទះឲ្យត្រូវពន្ល
ក្រោយពីបានធ្វើការរួចរាល់ហើយត្រូវស្រស់ស្រូបអាហារពេលព្រឹកឲ្យបានឆ្អែតផ្ទៃបន្ទាប់មកពត់ខ្លួនពត់ប្រាណដល់5នាទីរួចទៅលុបលាងមុខសម្អាតកាយាបដូរសម្លៀកបំពាក់រីត្រីទៅជាសម្លៀកបំពាក់ស្អាតបាតចេញទៅធ្វើការនិងបើកទ្វារបង្អួចផ្ទះព្រមទាំងបន្ទប់គេងចំហដល់ទៅ15នាទីឲ្យខ្យល់ចេញចូលហើយចាប់ធ្វើការតាំងទម្លាប់ សូមកុំបដូរពេលម៉ោងធ្វើការប្រសិនបើអ្នកជាបុគ្គលិកដែលធ្លាប់ធ្វើការពេលយប់ត្រូវបន្តស្វែងរកការបញ្ចេញសកម្មភាពនៅពេលយប់ដដែលនេះគឺជាការបញ្ជាក់របស់លោកអគ្គមន្ត្រីអេរិកសាលដដែលដែលទទួលណែនាំទៀតថាអ្នកធ្វើការពេលថ្ងៃនិងកំពុងថត់នៅក្នុងស្ថានភាពធ្វើការអនឡាញឬក៏តាមផ្ទះសូមកុំពន្យាការងារទៅធ្វើនៅពេលយប់ដោយយកលេសថាជាពេលវេលាដ៏ស្ងប់ស្ងាត់ឲ្យសោះពីព្រោះនេះគឺជាទម្លាប់អាក្រក់អាចរំខានចង្វាក់
បុកសំនឹងការធុញថប់កង្វល់សម្រានមិនលក់មិនឆ្អែតនៅពេលយប់មែនតែមិនធ្វើទេពីព្រោះយើងអាចបំពេញមុខវិញនៅពេលថ្ងៃដោយនៅពេលនេះយើងនៅតែផ្ទះទៅហើយទីតើសូមកុំគិតនឹងពឹងលើផ្ទះស្នាក់នេះឲ្យសោះសូមប្រុងប្រយ័ត្នមែនទែនលោកអ្នកអាចជ្រើសរើសបំពេញកង្វល់ដំណេកនៅពេលយប់ដោយការសម្រាប់ថ្ងៃបានដរាបណាតែអ្នកចេះគោរពវិន័យខ្លួនឯងបានយ៉ាងត្រឹមត្រូវ គឺសម្រាប់តែ1ផ្លែតមិនត្រូវគេងយូរឲ្យលើសពី1ម៉ោងទេសូមចងចាំថាការសម្រាប់ថ្ងៃពី15ទៅ20នាទីទើបល្អប្រពៃផ្ដល់គុណប្រយោជន៍ដល់សុខភាពរយៈពេលនេះអ្នកលក់តែមួយវឹងទេតែបើតាមបច្ចេកទេសវាគឺជាដំណាក់កាលដំបូងនៃវគ្គដំណេកដែលអាចផ្ដល់ផលល្អជួយបំបត្តិភាពនឿយហត់បានយ៉ាងគ្រប់គ្រាន់គួរជៀសវាងកុំគេងថ្ងៃនៅលើគ្រែក្នុងបន្ទប់គេងនិងនៅក្រោយម៉ោង3រសៀល ដែលនឹងអាចធ្វើឲ្យអ្នកពិបាកគេងទៅវិញនៅពេលយប់ជាចុងក្រោយសូមកុំសង្កត់នៅមុខកុំព្យូទ័រឬក៏ទូរស័ព្ទដៃមួយថ្ងៃវល់ល្ងាចឲ្យសោះដើម្បីរក្សាចង្វាក់ដំណេកគេងនិងភ្ញាក់ឲ្យបានត្រឹមត្រូវនោះលោកវិជ្ជាបណ្ឌិតអេរិកឆាលសូមណែនាំឲ្យអស់លោកអ្នកនាងព្យាយាមធ្វើលំហាត់ប្រាណធ្វើកីឡានៅក្នុងផ្ទះ ព្យាយាមបញ្ចេញសកម្មភាពដោយប្រើកម្លាំងកាយប្រើដៃប្រើជើងធ្វើសួនដាំផ្កាបំមានចុះតើត្រូវធ្វើកីឡាអ្វីបើនៅតែក្នុងផ្ទះដល់ទៅចង្អៀតមួយនោះសំខាន់គឺការតាំងចិត្តនិងការដាក់វិន័យលើខ្លួនឯងគ្មានម៉ាស៊ីនរត់គ្មានអាវទាមិនមែនជាបញ្ហាទេពេលនិយាយទូរស័ព្ទសូមកុំអង្គុយនិយាយស្ងៀមត្រូវតែងើបដើរនិយាយបណ្ដើរដើរបណ្ដើរ ដើរទៅដើរមកបែបនេះបើគិតជាគីឡូម៉ែត្រពិតជាមិនតិចឡើយឬក៏ស្ដាប់ចម្រៀងបណ្ដើររាំបណ្ដើរក៏អាចចូលរួមចំណែកបញ្ចេញសកម្មភាពរាងកាយដែរតែបើអ្នកមិនចូលចិត្តបែបលេងសើចដើម្បីទ្រទ្រង់សុខភាពលោកអ្នកអាចអនុវត្តធ្វើកីឡានៅក្នុងផ្ទះនៅលំហាត់សាមញ្ញៗជាច្រើនដូចជាធ្វើលំហាត់បែបកម្ដៅសាច់ដុំដោយឈរសម្រាកប្រុងលើកដៃជញ្ជ្រោមជើងគ្រវីដៃពីចង្វាក់យឺតទៅល្មមរួចលឿនខ្លាំង ឬក៏អាចធ្វើជាលំហាត់ស៊ូម៉ូដោយកន្ធែកជើងទាំងពីរឲ្យបានធំល្មមរួចបន្ទន់ជង្គង់ដូចជាគេចង់អង្គុយរក្សាជំហរបែបនេះឲ្យបាន 10 ទៅ 15 វិនាទីហើយបើកាន់តែល្អទៀតលោកអ្នកអាចបង្កើនការលំបាកដោយអង្គុយងើបចុះងើបឡើងនៅលើខ្យល់ឲ្យបាន 10 ទៅ 20 ដងជាប់ៗគ្នារួចដូចនោះទេអ្នកអាចធ្វើលំហាត់ពង្រឹងសាច់ដុំពោះសាច់ដុំត្រគាកដោយដេកផ្ងារដាក់ក្បាលផ្ទាល់ដីឲ្យរៀបស្មើ ដៃដាក់ស្របទៅនឹងដងខ្លួនរួចបង្ហើបត្រគាកឲ្យឡើងត្រង់នឹងដងខ្លួនហើយរក្សាជំហរបែបនេះ 10 ទៅ 20 វិនាទីរួចបន្តមកអ្នកអាចលើកចុះលើកឡើងតាមចិត្តរបស់អ្នកក៏បាននៅមានលំហាត់មួយទៀតដែលលោកអ្នកអាចធ្វើបានដោយសម្រួលដែរនោះគឺដេកផ្ងារដាក់ក្បាលផ្ទាល់នឹងដីឲ្យរៀបស្មើហើយលើកជើងទាំងពីរឲ្យផុតពីដីម្ដងឆ្វេងម្ដងស្រាំឬក៏ធ្វើជាដូចជាគេធាក់កង់ក៏បាន ប្រសិនបើអ្នកអាចកំណត់ពេលម៉ោងហាត់កីឡាប្រចាំថ្ងៃបែបនេះឲ្យបានទៀងទាត់ពេលវេលាក្នុងរយៈពេល 30 នាទីគឺកាន់តែប្រសើរហើយសូមបញ្ឈប់ការប្រើនិងបញ្ចេញកម្លាំងកាយ 3-4 ម៉ោងមុនចូលគេងសូមឈប់មើលនិងស្ដាប់ព័ត៌មានស្ដីអំពី coronavirus ឲ្យបាន 1 ម៉ោងឬ 2 ម៉ោងយ៉ាងតិចមុនចូលគេងដោយប្រទូមុខជាការអានសៀវភៅស្ដាប់ចម្រៀងស្មូតកំណាប់បើអ្នកអាចធ្វើសមាធិមុនចូលគេងនោះគុណភាពដំណេករបស់អ្នកកាន់តែប្រពៃហើយសូមចងចាំថារយៈពេលនៃការគេងមិនសូវសំខាន់ប៉ុន្មានទេបើអ្នកគេងលក់ស្កប់ស្កល់ល្អរយៈពេលតែ 4 ឬក៏ 5 ម៉ោងពេញវាប្រសើរជាងប្រឹងគេងទាំងលក់រវើរវាយដល់ទៅ 8 ឬក៏ 9 ម៉ោង